Aussie winner! បាទស្ថានភាពពុំតឹងតែងឥឡូវយើងពុំឲ្យឈ្នះមកលេ3-1ឈ្នះមកលេ3-1ចាប់ហើយចាប់ហើយអូខណ្ឌចាប់ហើយចាប់ហើយព្រួយនៅស៊ីវិញហ៎ចាខ្ញុំទីក្នុងពេកខ្ញុំថា3គ្រាប់ឥឡូវខ្ញុំ2គ្រាប់មែនតើរវល់មកគ្រាប់វិញតាមទៅបងបងមានរំមិនដែរទៅពេលដែរក្បែរនេះសបាយចិត្តខ្លាំងអើយកាប់ជើងឯងលេងល្អបាទទៅប្រកបដល់លើចាំលេងទៅទីឡើងលេងល្អខ្លាំងមែនទេអូយខ្ញុំជួលចិត្តដាក់មកអូយអាចជិះផ្សែងអ្នកបញ្ចប់ទីប្រហែលអ្នកលោកពួកល្វាស្វាដាក់វិញទីមានកាសពេងសឹងកាន់ធាណាស់អីគេសុដាវីតណាស់សុដាវីតសុដាវីតអូយខ្ញុំជឿដល់អ្នកគ្នាអរគុណជើជឿអូអូជួយជួយស្អាមបងយូជឿយូជឿយូជឿយូអូសបាយទីមួយទួយទីមួយល្អទីមួយទីមួយបងពេញអ្នករ៉ាំមិនដែរទៅពេលដែរបាទម៉ែគ្នាអញ្ចឹងសុបាយចិត្តខ្លាំងមែនបងព្រោះជិះលឹងដំបងមកយើងឡើងសេមី final អរគុណទីមួយបងមានអីចង់និយាយហ៎សិនយ៉ាទីល្អគេល្អបងជួយឲ្យបងឡើងជួយបងពេលពេលពេលខ្លាយយើងបានឡើងទៅវាពេលកណ្ដាប់ដៃគ្រាត់ស៊ីហ្គេមឯប្រវត្តិសាស្ត្រអញ្ចឹងមិនទេបងបាទនេះជាមោទនភាពមួយសម្រាប់ជនជាតិខ្មែរហើយក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរខ្ញុំសូមសរសើរក្រុមជំនួយជាតិរបស់ខ្មែរយើងបាទអរគុណបងអរគុណបាទនេះគឺជាតន្ត្រីរបស់បងកលឹកសុបាយបាទហើយគាត់គ្រប់គ្រងវិស័យបាល់ទាត់របស់យើងជាពិសេសអូ22ដែលជាការផ្សព្វផ្សាយតាំងឲ្យគាត់ខ្មែរយើងជាបាន3-1មិញហ្នឹងគឺយើងបានលទ្ធផលឡើងបាទឡើងជាប្រវត្តិសាស្ត្រសម្រាប់ស៊ីហ្គេម2019នេះផងដែរបាទអរគុណមកគ្រាប់របស់ទីមួយដែរអើចាំចៃអើយគ្នាស្រុកខ្មែរប៉ែអូនព្រីគីនឹងមកលេងស្រុកខ្មែរអើព្រីគីខ្មែរសាហាវអរគុណ